ចាប់ពីលេខ1ដល់លេខ30ប្រាំបួនក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំចែកផតប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានបួនលានរៀលត្រូវបួនលេខឈ្នះបានដប់ម៉ឺនរៀលត្រូវបីលេខឈ្នះបាន8ពាន់រៀលលេខដែលត្រូវកុំបាយតាមលំដាប់នោះទេ ការចាប់ឆ្នោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង7:20នាទីយប់នៅក្រុមហ៊ុនឆ្នោតនាមសំណាងផ្លូវជាតិទី2ចក្រអង្គរក្រៅរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube, website, Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួរវេលុយ នឹងប្រព័ន្ធទូរស័ព្ទស្មាតរង្វាន់ចែកផតនឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំចែកផតប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំចែកផតគ្រប់គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម ជំរាបសួរបងប្អូនជាទីគោរពនិងជាទីរាប់អានសូមស្វាគមន៍មកកាន់កម្មវិធីការចេញលទ្ធផលឆ្នោតលូតូ6330ចាជួបគ្នាម្ដងទៀតហើយដល់ត្រឹងយប់ថ្ងៃទី23ខែតុលាឆ្នាំ2021ដែលរង្វាន់ជ័យផលរបស់យើងកើនឡើងទៅដល់16,070ដុល្លារសហរដ្ឋអាមេរិក ចំពោះឆ្នោតលូតូ630 សាមសិប្រាំបួនក៏មានផ្សាយលទ្ធផលជូននៅក្នុងវិទ្យុថោនFM 100ពីជា28មេហ្គាហឺតវេលាម៉ោង7:40យប់និងម៉ោង8:50នាទីព្រឹកផងដែររបៀបលេងឆ្នោតលូតូ630ក៏ទទួលមកបងប្អូនធ្វើការរើសលេខ6ខ្ទង់ក្នុង1ខ្សែដែលមានចាប់ពីលេខ1រហូតដល់លេខ330រើសលេខ1ណាដែលលោកអ្នកពេញចិត្តចំណាយទឹកប្រាក់តាំងតែ2000រៀលតែប៉ុណ្ណោះក្នុង1ខ្សែហើយឲ្យរកទិញបានតាមរយៈ ភ្នាក់ងារឆ្នាំនេះនាំសំណាងភ្នាក់ងារទ្រូម៉ាន់នេះឬក៏លីហូវេលុយឬក៏កំពុងម៉ែបងប្អូនក៏អាចលេងតាមរយៈអេបឆ្នាំនេះនាំសំណាងប្រព័ន្ធស្មាតផៃផេផងដែរចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់លេងតាមរយៈប្រព័ន្ធស្មាតអាចលេងបាន3វិធីផងដែរវិធីទី1តាមរយៈការផ្ញើសារចុចលេខ1សម្រាប់ការលេង1ខ្សែនិងចុចរហូតដល់លេខ10សម្រាប់ការលេង10ខ្សែរួចផ្ញើសារទៅកាន់លេខ6660 វិធីទី2ខតទៅ6669ស្ដាប់តាមការណែនាំនិងវិធីទី3ចុចផ្កាយ6669ត្រង់ជួយរួចបញ្ជូនមើលតាមការណែនាំផងដែរបងប្អូនអរគុណបងប្អូនមកទស្សនាការចេញលទ្ធផលទាំងអស់គ្នាសម្រាប់ក្របពេងប៉ងទី1គឺបានទៅលើលេខ 08ក្របពេងប៉ងទី2គឺបានទៅលើលេខ 12 ក្របពេងប៉ងទី3គឺបានទៅលើលេខ 04 ក្របពេងប៉ងទី4គឺបានទៅលើលេខ 28 ក្របពេងប៉ងទី5គឺបានទៅលើលេខ ចាស់គឺបានទៅលើលេខ 14 ក្របពេងប៉ងទី6គឺជាក្របពេងប៉ងចុងក្រោយគឺបានទៅលើលេខ 13 ចានេះខ្ញុំសូមធ្វើការប្រកាសជូនម្ដងទៀតគឺបានទៅលើលេខ 08 លេខ 12 លេខ 04 លេខ 28 លេខ 14 និងលេខ 13 ចាយប់នេះផងដែរពុកម៉ែបងប្អូនពិតជាចង់ដឹងហើយថាតើមានអ្នកឈ្នះរង្វាន់ជាផតដែរឬក៏អត់តែមុនជំរាបជូនលោកខ្ញុំសូមធ្វើការណែនាំពីរបៀបទៀងទាត់រង្វាន់ជាមុនសិនចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវនឹងលេខ3ខ្ទង់ទទួលបានទឹកប្រាក់8000រៀល 4ខ្ទង់ទទួលបានទឹកប្រាក់10000រៀលប្រាំខ្ទង់ទទួលបានទឹកប្រាក់4លានរៀលហើយបើត្រូវទាំង6ខ្ទង់នោះគឺរង្វាន់ជាផតតែម្ដងប្រិមត្តទស្សនិកជនអ្នកឈ្នះរង្វាន់ជាផតនៅក្នុងយប់ថ្ងៃនេះ អ្នកឈ្នះរង្វាន់ជ័យផលនៅក្នុងយប់ថ្ងៃនេះអត់មានទេចាចូលរួមសោកស្ដាយតែកុំតោះណាអស់សង្ឃឹមព្រោះថារង្វាន់ជ័យផលរបស់យើងនៅយប់ថ្ងៃស្អែកនៅតែបន្តកើនឡើងទៀតហើយកើនឡើងរហូតដល់ 16,720ដុល្លារសហរដ្ឋអាមេរិកចាពីកម្មវិធីឆ្នាំទីបញ្ចប់នេះខ្ញុំសូមជូនពរពុកម៉ែបងប្អូនទៅដំណើរទៅទីជិតទីឆ្ងាយទទួលបានសុខសន្តិភាពគណៈពេលនេះវត្តមាននាងខ្ញុំនៅក្រុមការងារសូមអរគុណសូមគោរពលា សួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោតលូតូ639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ចែកផតដល់ច្រើនសន្ធឹកសន្ធាប់
គឺចាប់ពី 120,000 ដុល្លារឡើងទៅហើយរង្វាន់នេះនឹងបន្តកើនឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ Channel ដេណនសំណាងដែលទើបឈ្នះទឹកប្រាក់ Jackpot 144,067 ដុល្លារនៅឆ្នាំ2019គឺបងប្រុសអ៊ុនឆេងលីនោះនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើស6លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន8,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ Channel នឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុន Channel នាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebookឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំសំណាង True Money នេះហួវេលុយនិងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពលលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ពលរដ្ឋមានបន្ថែម